វាតាមដងភ្នំរបស់ប្រទេសជប៉ុនរហូតមកដល់ការប្រណាំងលំនៅប្រទេសបារាំងនេះគឺជាអ្វីៗគ្រប់យ៉ាងដែលអ្នកនរអស់គ្នាគួរដឹងអំពីឡាម៉ាស្ដា RX7ឡាន RX7 គឺបង្កើតឡើងជា Sport Car គោលរបស់ Mazda ដែលប្រើប្រាស់នៅម៉ាស៊ីន Twin Wankel Rotary Engine ម៉ាស៊ីននេះក៏ធ្លាប់មាននៅលើឡានផ្សេងៗដូចជា Mazda Capella, Cosmo និង Lucy ជាដើមប៉ុន្តែឡាន RX7 គឺជាឡានដែលធ្វើឲ្យពិភពលោកជឿជាក់លើម៉ាស៊ីនមួយនេះជាងគេបើសិនជាយើងនិយាយអំពីក្រុមហ៊ុន Mazda ក្រុមហ៊ុនមួយនេះគឺមានភាពល្បីល្បាញដំបូងមកពីការផលិតនៅឡានគ្រួសារនានាដែលប្រើប្រាស់នៅម៉ាស៊ីន Rotary Engine នេះមកប្រទេសអាមេរិកនាសម័យឆ្នាំ1970នេះពេលនោះម៉ាស៊ីន Rotary ទទួលបាននូវភាពពេញនិយមពីព្រោះតែភាពសាមញ្ញរបស់វាកម្លាំងដែលវាផ្ដល់ឲ្យក៏ដូចជាឡានដែលប្រើប្រាស់នៅម៉ាស៊ីនមួយនេះគឺភាពច្រើនមានតម្លៃថោក Mazda នៅពេលនោះក៏មានគោលបំណងក្នុងការបង្កើតឡាន Sport ដែលប្រើប្រាស់ម៉ាស៊ីននេះដើម្បីប្រកួតជាមួយនឹងឡានដាត់សិនស៊ីផងដែរប៉ុន្តែធម្មតាការគិតវាតែងាយស្រួលជាងការផលិតនៅឆ្នាំ1973វាបាត់ប្រេងបានចាប់ផ្ដើមធ្វើឲ្យការលក់ចេញនៃឡានដែលប្រើប្រាស់ម៉ាស៊ីន Rotary បានធ្លាក់ចុះខ្លាំងបើទោះបីជាយ៉ាងណា Mazda ព្យាយាមសម្រេចនូវគោលបំណងបង្កើតនៅឡាន Sport ដែលមានលក្ខណៈថ្មី Mazda ក៏សម្រេចចិត្តបញ្ចេញឡាន RX7 ចំនួនទី1ឬ RX7 SAFB នៅឆ្នាំ1978ជាមួយនឹងម៉ាស៊ីន 1.1 liter Rotary engine The Mazda RX7ឡានមួយនេះគឺមានរូបរាងស្រដៀងទៅនឹង Lotus Elan ហើយវាគឺជាស្ពានសម្រាប់ Mazda ក្នុងការបង្កើតឡាន Sport Car ដើម្បីប្រកួតជាមួយក្រុមហ៊ុនជប៉ុនផ្សេងៗដូចជា Datsun 280Z និង Toyota Celica Supra ឡាន RX7 មួយនេះទទួលបាននូវការគាំទ្រយ៉ាងខ្លាំងពីខាងប្រទេសជប៉ុនព្រោះតែពន្ធឡានគឺគិតតាមទំហំនៃម៉ាស៊ីនហើយព្រោះឡាននេះមានម៉ាស៊ីនទំហំត្រឹមតែ 1.1 Liter មានន័យថាឡាននេះគឺមានតម្លៃថោកហើយពេលនោះការលក់ឡានរបស់ Mazda ក៏បានចាប់ផ្ដើមឡើងមកវិញផលប្រយោជន៍ដែលទទួលបានពីម៉ាស៊ីន Rotary គឺមានដូចជាវាមានរាងតូចស្រាលមានរ៉េតអាចបានឆ្ងាយហើយវាអាចផលិតបាននៅកម្លាំងសេះស្មើនឹងម៉ាស៊ីន Piston ធម្មតាបើទោះបីជាទំហំរបស់វាមានតូចក៏ដោយម៉ាស៊ីនឡានត្រូវបានដាក់នៅខាងមុខប៉ុន្តែនៅខាងក្រោយប្រព័ន្ធកង់មុខធ្វើឲ្យឡានមួយនេះមានការបែងចែកទម្ងន់50-50ទៅលើកង់ទាំង4របស់វាជាមួយនឹងឡានបើកកង់ក្រោយមួយនេះមូលហេតុមួយទៀតដែលជំរុញឲ្យមានការលក់ដាច់ច្រើននៃឡាននេះគឺដោយសារតែឡាននេះអាចជិះរហូតដល់7000 RPM យ៉ាងងាយស្រួលស្រដៀងទៅនឹងម៉ាស៊ីនឡានប្រណាំងនៅចំនួននោះផងដែរ RX7 នេះទទួលបាននូវកម្លាំងសេះ105 brake horsepower ហើយលើសពីនេះទៀតគឺវាផ្ដល់នូវកម្លាំងតែនោះក្នុងសភាពរលូនមិនដូចជាគូប្រកួតរបស់វាគឺម៉ាស៊ីន V8 ដែលមានភាពរអាក់រអួលហើយពេលខ្លះអាចរលូនតែម្ដងនៅក្នុងជីវិតរបស់ RX7 SAFB នេះគឺវាទទួលបាននូវការកែប្រែ3ដងសម្រាប់សាកសីនេះដែលសរុបពីឆ្នាំ1978រហូតដល់ឆ្នាំ1985 RX7 មួយនេះទទួលបាននូវការគ្រប់គ្រងស្ទើរតែគ្រប់ទីកន្លែងដែលទស្សនាវដ្តីនានានៅពេលនោះបានសរសើរពីភាពងាយស្រួលនៃការបត់បែនរបស់វានិងក៏ដូចជាភាពសប្បាយរីករាយក្នុងការបើកឡានមួយនេះផងដែរនៅឆ្នាំ1885 Mazda ក៏បន្តចេញនៅ RX7 មួយទៀតដែលលើកនេះវាទទួលបានឥទ្ធិពលនៃរូបរាងរបស់វាពីឡាន Porsche 944RX7 FC មួយនេះត្រូវបានលក់ចេញជាលក្ខណៈ Coupe ដែលអ្នកទាំងអស់គ្នាអាចជ្រើសយកឲ្យមានឬមិនមានកៅអីក្រោយហើយក៏មានលក់ជាលក្ខណៈ Convertible ផងដែរបើប្រៀបធៀបជាមួយនឹង RX7 មួយនេះជាមួយនឹង RX7 SAFB FC នេះទទួលបាននូវការ Upgrade ជាច្រើនដូចជាបូមឯករាជ្យខាងក្រោយក៏ដូចជាប្រើប្រាស់នៅ Display ហើយវាកើនឡើងនៅទំហំម៉ាស៊ីនរហូតដល់ 1.3 Liter ដែលមានកម្លាំងសេះរហូតដល់182 Horsepower ដូចជា RX7 ចំនួនមុនRX7 មួយនេះក៏ទទួលបាននូវការកែប្រែផងដែរនៅក្នុងជីវិតរបស់វាដែលសរុបពីឆ្នាំ1988រហូតដល់ឆ្នាំ1991ហើយបន្ទាប់មក Mazda ក៏បន្តចេញនៅឡាន RX7 ចុងក្រោយដែលមានឈ្មោះថា RX7 FD3S ដែលវាទទួលបាននូវការរចនា mode ឲ្យមាននៅ aerodynamic ច្រើនជាងហើយវាមានទំហំធំជាងនិងវែងជាងនិងមិនសូវមានលក្ខណៈជ្រុងជ្រោងដូចមុនទេជាពិសេសនោះឡាននេះមានការបែងចែកដំឡែកទងន់បានល្អជាងមុនហើយវាមានភាពងាយស្រួលក្នុងការកាច់និងបត់តាមផ្លូវកាច់កោងផ្សេងៗលើសពីនេះទៀតឡាននេះទទួលបាននៅបូមដែលធ្វើពីអាលុយមីញ៉ូមដែលធ្វើឲ្យវាមានទងន់ស្រាលហើយទទួលបានម៉ាស៊ីន Twin Turbo Charge Sequential 13B ផ្ដល់កម្លាំងសេះ255 brake horsepower ដែលមាន Turbo 2ដែល Turbo តូចសម្រាប់ពេលដែលយើងបើកបោយឺតនិង Turbo ធំសម្រាប់នៅពេលដែលអ្នកចង់ជន់ឲ្យអស់តែម្ដងអ
ម្រាប់ប្រទេសផ្សេងៗដែល Mazda ដាក់លក់គឺទទួលបាននូវភាពជោគជ័យយ៉ាងខ្លាំងប៉ុន្តែសម្រាប់ប្រទេសជប៉ុនវិញបែរជាពុំសូវទទួលបានការគាំទ្រទេពីព្រោះតែឡានមួយនេះមានទំហំធំដែលខុសពីច្បាប់ដែលបានចែងមកធ្វើឲ្យការកើនឡើងនៃពន្ធរបស់ឡាននេះដូចជាបងបងវាពីមុនមកឡាន RX7 មួយនេះក៏ទទួលបាននូវការកែលម្អនានាដែលមានទាំងការកែលម្អ Series 6ចាប់ពីឆ្នាំ1992រហូតដល់ឆ្នាំ1995ដែលជាចំនួនដែលជោគជ័យបំផុតរបស់ឡាន RX7 មួយនេះទូទាំងពិភពលោកប៉ុន្តែសម្រាប់ឡានដែលធ្វើឲ្យ RX7 មួយនេះខ្លះទៅជាឈ្មោះមួយដែលអ្នកស្រឡាញ់ឡាន JDM ផ្លេចមិនបាននោះគឺ Series 8ចាប់ពីឆ្នាំ1999ដល់ឆ្នាំ2002ដែលវាជាតួឯកនៅក្នុងរឿង Fast and Furious Tokyo Drift អ្វីដែលពិសេសនោះគឺកូនឡានរបស់ Mazda មួយនេះគឺអាចយកឈ្នះនៅឡាន performance ផ្សេងៗដែលមានតម្លៃលើសវាទៀតផងប៉ុន្តែដោយឡានជប៉ុនផ្សេងៗជាច្រើនទៀតការកើនឡើងនៃថ្លៃពន្ធក៏ដូចជាតម្រូវការសម្រាប់ឡានគ្រួសារបានកើនឡើងធ្វើឲ្យក្រុមហ៊ុនជាច្រើនក៏ដូចជាក្រុមហ៊ុន Mazda ផងដែរបដូរទៅផលិតនៅឡានគ្រួសារហើយក៏ធ្វើឲ្យឡានប្រភេទ RX7 មួយនេះបានផុតកំណើតនៅឆ្នាំ2002 Mazda ក៏បានបង្កើតនៅឡាន RX8 សម្រាប់មកជំនួស RX7 ប៉ុន្តែបញ្ហានៃម៉ាស៊ីន Rotary ក៏ធ្វើឲ្យទំនុកចិត្តសម្រាប់ឡានមួយនេះធ្លាក់ចុះហើយការលក់ចេញក៏មិនសូវបានជោគជ័យហើយបាញ់មិននេះគឺជាអ្វីៗគ្រប់យ៉ាងដែលអ្នកទាំងអស់គ្នាគួរដឹងអំពី Mazda RX7 ផងដែរ